ស្វាគមន៍បងប្អូនមកកាន់វីដេអូរបស់ខ្ញុំសាជាថ្មីហើយចឹងនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការតេស្តចំពោះការសាក Poco F4 Gt មួយនេះតាមដែល Poco ក៏បាននិយាយយើងអាចធ្វើការសាកពី 0% រហូតដល់ 100% ដោយចំណាយពេលត្រឹមតែ17នាទីទៅជាមួយនឹង device Poco មួយនេះហើយយើងមាននំសាក 120W ហើយខ្ញុំនឹងធ្វើការតេស្តទាំងអស់គ្នាបង្ហាញជូនបងប្អូនទាំងគ្នាអំពីកម្រិតនៃការសាករបស់វាអញ្ចឹងយើងមានជាមួយខ្សែរបស់វាប៉ុន្តែមុននឹងចូលទៅកាន់វីដេអូមួយនេះខ្ញុំក៏សូមអរគុណដល់បង Harley Black Store ដែលគាត់បានឲ្យ device មួយនេះក្នុងការតេស្តបង្ហាញជូនបងប្អូនទាំងគ្នាហើយដោយ device របស់ខ្ញុំមួយនេះដែលខ្ញុំបើកនេះគឺបងប្អូនឃើញថាវាអស់ថ្មហើយខ្ញុំព្យាយាមបើកគឺវាអត់ចេញទេដោយសារវា 0% អញ្ចឹងដើម្បីធ្វើការតេស្តបង្ហាញជូនបងប្អូនទាំងគ្នាអូខេអញ្ចឹងខ្ញុំសូមបញ្ឈប់ហើយយើងឃើញថាការសាករបស់យើងគឺរួចរាល់ហើយខ្ញុំចំណាយពេលរហូតដល់33នាទីប៉ុន្តែខ្ញុំគិតថាដោយសារមកពីទូរស័ព្ទខ្ញុំវាអស់ថ្មខ្លាំងពេកហើយបើខ្ញុំស្ទាបទូរស័ព្ទក៏មិនជាក្តៅខ្លាំងពេកដែរយើងចំណាយពេល33នាទីដោយសារទូរស័ព្ទខ្ញុំហ្នឹងវាអស់ថ្មពេកហើយយើងឃើញថាទូរស័ព្ទរបស់យើងគឺគ្រប់ 100% ពេញហើយបើខ្ញុំនិយាយអំពីដុំផ្សាររបស់វាវិញសម្រាប់ដុំផ្សាររបស់វាវិញក៏មិនជាឡើងកម្ដៅខ្លាំងដែរហើយទូរស័ព្ទអ្វីខ្ញុំសង្កេតឃើញគឺវាធម្មតាដូចដែលយើងសាកវ៉ាត់តូចៗអញ្ចឹងវាមិនជាក្តៅដែលធ្វើឲ្យទូរស័ព្ទយើងសាកក្តៅខ្លាំងទេហើយអរគុណច្រើនសម្រាប់ការទស្សនាខ្ញុំជួបបងប្អូនទាំងគ្នានៅវីដេអូក្រោយទៀត